ីគនិកោរពោសពខានអៃដោមហេមគួនជួនប្រហេមពៀនជាសុផានអៃសៃតបោមានអរបតិវតាលកតិវតាកាសតិវតាភុមកតិវតាបអង្គគ្រងយោបកាពិចកឡោកបាទគួនមានទាំងអំពីប្របាចក្រតៈប្របាគ្រូបកៈប្របាមូលហកៈនិងប្របាទុវិរៈនិងសម្ដេចឥសវរជួនថាកាវតង្កបកបដិយធិរបស់អញ្ញាធិយដលោកមានអំណាចព្រោះប្រាណអនុលោសលោកតមោសំស្ដេចនិងមិនព្រះអង្គគង់ប្រថាប់នៅទីអាសនៈពីបកៈតនាសម្បរមេនិងមិនបារមីសង្ឃៃសុរិយវរ្ម័ន បារមីយសោវរ្ម័ន បារមីប្របាទអន្ទ្រៈវរ្ម័ន បារមីសង្ឃៃពេញវរ្ម័ន ទី7 បារមីលោកេសវរៈ បារមីពនៀងអន្តរតិយៈសោ ស្ដេចនិមន្តាងព្រះអង្គចាហានមកគង់ប្រថាប់នៅទីអាសនៈក្នុងបកលណាសម្បរមនិមន្តាងបារមីពុព្វៈវរៈសត្វគ្រប់ព្រះអង្គបារមីសង្ឃៈនេះតបលះមានបារមីទៅជួយដល់អជូរនេះទៅជួយដល់តាំងសូមតែនិមន្តជាងព្រះអង្គអង្គពុទ្ធថាទីអាសនៈនៅបកាណាសម្រាប់និមន្តជាងសម្ដេចនេះតបព្រមផងនៅក្រៅសូមស្ដេចចាត់ថាអង្គពុទ្ធថាទីនេះដើម្បីតែស្ដាយអាកយាពូជាងក្នុងបកាណាសម្រាប់ឧបត្តិបរិទ្ធដើម្បីធ្វើកិច្ចកម្មសការជាមួយព្រះបកតាដូចតទៅនឹងបកតាដល់ពីបាទយកទៅសម្រាប់ប្រការតាមនីអេសីចាសវត្តពីព្រះអង្គអង្គតាមនីអេសីគួរដំតាមនីតាមនីអេសីគាត់ទឹកតាមនីអេសីគោកាតាសូមអរគុណនាងវត្ថុស័ក្តិសិទ្ធិព្រះអង្គអរគុណនាងអតីតកាលជា